OK សួស្តីអ្នកទាំងអស់គ្នាមកជួបជាមួយខ្ញុំបានតែខ្ញុំនឹងខ្ញុំសន្យាខុសសាមុនខ្ញុំថាអឺបើសិនជាខ្ញុំធ្វើវីដេអូចែកម្លែកអ្នកទាំងអស់គ្នាក្រុមគ្រប់ត្រូលអត់ចឹងឥឡូវខ្ញុំមកធ្វើវីដេអូចែកម្លែកតាមការសន្យារបស់ខ្ញុំហើយអញ្ចឹងថ្ងៃហ្នឹងខ្ញុំនឹងមកធ្វើវីដេអូចែកម្លែកអំពីរបៀបដាក់ tag នៅលើ YouTube ចឹងណាព្រោះអីឥឡូវនេះមានអ្នកថ្មីថ្មីច្រើនតែគាត់ដាក់ tag អត់បាននៅលើការផុសវីដេអូហើយយើងចុចនៅលើ YouTube ហើយដាក់ tag អត់បានចឹងណាដោយរបៀបអញ្ចឹងណាអានេះខ្ញុំឧទាហរណ៍អ្នកនរគ្នាមើលណាដោយឥឡូវយើងចូលមកក្នុងកម្មវិធី YouTube យើងមកធម្មតាយើងមិនចូលផុសក្នុងហ្នឹងហើយយើងចូលក្នុងការផុសនេះមកឥឡូវយើងជ្រើសរើសយកវីដេអូណាមួយដែលអ្នកទាំងអស់គ្នាថាចង់ផុសចឹងទៅឥឡូវខ្ញុំយកវីដេអូមួយវីដេអូខ្ញុំហូបស្វាយខ្មែរនេះចាស់នេះអាគេហៅស្វាយស្អីទៅខ្ញុំស្គាល់ហើយអូយកវីដេអូនេះខ្ញុំផុស long ឥឡូវខ្ញុំអត់ដែរផុស short ខ្ញុំផុសតែ long ខ្ញុំយកវីដេអូ5នាទី9វិនេះហ្មងទៅហើយបន្តមកទៀតខ្ញុំចុចបន្ទាប់ហើយបន្តមកទៀតយើងដាក់ចំណងជើងដាក់អីទៅអ្នកគ្នាបើដូចវីដេអូហ្នឹងនេះយើងដាក់ចំណងជើងដាក់អីមកហើយរួចយើងទៅសេពណ៌នាហើយបន្តមកទៀតយើងអត់មានត្រូវរើអីទៀតទេយើងត្រូវ scroll ឡើងលើដើម្បីរកកន្លែងដែលយើងត្រូវដាក់ tag អញ្ចឹងណាអ្នកគ្នាបាទតែសម្រាប់ឥឡូវដូចជារបស់ខ្ញុំអីនេះដាក់ tag អត់បានទេអ្នកគ្នាឃើញទេមើលអត់មានកន្លែងដាក់ tag ទេមានកន្លែងបើកមតិក៏ដូចជាខ្លឹមសារហើយនឹងបញ្ចូលស្លាកការផ្សព្វផ្សាយបងប្រាក់អីទេអ្នកគ្នាអត់មានកន្លែងដាក់ tag ទេហើយសម្រាប់ការដាក់ tag ឥឡូវបើតាមវិធីសាស្ត្ររបស់ខ្ញុំនេះហើយបើវីដេអូយើងដែលយើងផុសបើដាក់ tag ទេគឺអត់មានអ្នកមើលទេអ្នកគ្នាបាទផុសអត់ឡើងទេអ្នកគ្នាបើយើងដាក់ tag តែដាក់ tag ទៅបានបានអ្នកមើលច្រើនអ្នកគ្នាបាទហើយដាក់ tag វិធីសាស្ត្រដាក់ tag ហ្នឹងខ្ញុំមិនទៅរកឃើញនៅទេហើយរបៀប tag របៀបទៅយក tag អីអ្នកនរគ្នាអាចឆែកមើលនៅលើ YouTube បានបងបងដៃចាស់គាត់បង្រៀនច្រើនហើយដូចខ្ញុំអីខ្ញុំ tag ខ្ញុំខ្ញុំទៅសេខ្លួនឯងទេអ្នកនរគ្នាខ្ញុំដាក់របៀបធ្វើខ្លួនឯងទេហើយអ្នកនរគ្នាចង់យក tag ខ្ញុំទៅដាក់ក៏បានដែរតែកាត់យកខ្លះទៅបើថាដាក់ទាំងដុលហ្មងអាចនឹងជាប់អាចនឹង spam អីចឹងទៅអ្នកនរគ្នាបាទហ្នឹងហើយឥឡូវខ្ញុំបង្រៀនរបៀបទៅដាក់ tag នៅក្នុង YT Studio អ្នកនរគ្នាបាទឥឡូវខ្ញុំអត់បង្ហោះទេវីដេអូហ្នឹងខ្ញុំថយក្រោយវិញខ្ញុំចុចថយក្រោយវិញមកហើយបន្តមកទៀតយើងចូលនៅក្នុងកម្មវិធី Studio YT នេះអ្នកនរគ្នាបាទយើងចូលក្នុងនឹងមកខ្សោយសេវាអញ្ចឹងហ្នឹងហើយអ្នកគ្នាបាទបន្ទាប់ពីយើងមកចូលមើលក្នុងនឹងហើយនេះវីដេអូចុងក្រោយរបស់ខ្ញុំវាបាន107អ្នកមើលដែរ5ថ្ងៃអញ្ចឹងអ្នកគ្នាបាទ channel ខ្ញុំមិនសូវជាផ្ទុះទេអ្នកគ្នាបាទខ្ញុំរកបាន 2K ជាងដែរអ្នកគ្នាហ្នឹងហើយជាស្រ័យផងអ្នកគ្នាបាទលឺសលេងខាងក្រៅអីសូវជាស្រ័យពួកខ្ញុំនៅក្បែរផ្លូវអញ្ចឹងដល់ពេលអញ្ចឹងឡានម៉ូតូច្រើនអ្នកគ្នាបាទហ្នឹងហើយអ្នកគ្នានេះវីដេអូខ្ញុំ channel ខ្ញុំមិនសូវជាផ្ទុះទេអ្នកគ្នាបាទតែគ្រាន់ថាតក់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 ដែរយើង channel ថ្មីអញ្ចឹងណានេះខ្ញុំរកបាន 2K 668នាក់ដែរមួយនេះបាទហើយសម្រាប់ការមើលអីគឺបាន107នាក់94នាក់អីចឹងទៅអ្នកគ្នាបាទ like មិនសូវជាបានទេអ្នកគ្នាសំខាន់យើងសំខាន់អ្នកមើលកុំសំខាន់ like ទេអ្នកគ្នាបាទតែឥឡូវយើងទៅមើលរបៀបដាក់ tag អ្នកគ្នាទៅឧទាហរណ៍ថាអ្នកនរគ្នាផុសវីដេអូក្នុង YouTube ហើយយើងអូខ្ញុំមិញខ្ញុំភ្លេចបញ្ជាក់អ្នកនរគ្នាបាទពេលយើងចូលនៅក្នុងផុសវីដេអូហើយយើងផុសធម្មតាយើងដាក់អក្សរដាក់តាមណែអីធម្មតាទៅអ្នកនរគ្នាបាទតែដល់ពេលដាក់ tag យើងត្រូវចូលមកក្នុងនេះវីដេអូដែលយើងផុសហើយអញ្ចឹងណាអ្នកនរគ្នាបាទនេះអាវីដេអូហ្នឹងយើងចុចលើវាប៉ក់មកហ្នឹងហើយអ្នកនរគ្នាហើយបន្ទាប់មកទៀតយើងចុចនៅលើនេះខ្មៅដៃនេះហ្នឹង OK ហើយបន្តមកទៀតយើងនឹងអឺដាក់អឺក្របដាក់ thumbnail អញ្ចឹងណានេះដូចខ្ញុំខ្ញុំដាក់ក្របយ៉ាងហើយនេះយើងត្រូវមកដាក់លើនេះយើងចុចលើនេះមកយើងដាក់ក្របអញ្ចឹងហើយយើងជ្រើសរើសទៅយើងចុចនៅលើកន្លែងនេះផ្លាស់ប្ដូរយើងចុចលើនឹងទៅហើយយើងធ្វើក្របធ្វើអីហើយយើងចុចលើនឹងទៅឃើញក្របដែលយើងត្រូវដាក់ហើយចុចលើនឹងប៉ក់មួយមកហើយយើងចុចរួចរាល់បន្តមកទៀតអ្នកទាំងអស់គ្នាមើលមកខាងក្រោមអ្នកទាំងអស់គ្នាចុចអាសញ្ញាព្រួយក្រោមគេអ្នកទាំងអស់គ្នាបាទចុចលើនឹងប៉ក់មកហើយបន្តមកអ្នកទាំងអស់គ្នានឹងឃើញនៅខាងលើនេះគេដាក់ថាដាក់ថាបញ្ចូលស្លាកហ្នឹងហើយអ្នកគ្នាដែលគេហៅថា tag ហ្នឹងហើយបន្ទាប់ពីហ្នឹងមកយើងចុចមកយើងចុចនៅលើនឹងប៉ក់មកអ្នកគ្នាបាទយើងចុចនៅលើហ្នឹងមកតែនេះ tag នេះ tag ខ្ញុំនេះខ្ញុំដាក់ហើយរួចហើយនេះនៅខាងលើហ្នឹងនេះឃើញទេអ្នកគ្នាបាទហ្នឹង tag ខ្ញុំខ្ញុំដាក់រួចហើយហើយដល់ពេលយើងចុចលើហ្នឹងវាឲ្យយើងបន្ថែមបានទៀតព្រោះហ្នឹងយើងដាក់ប៉ុន្មានដាក់ទៅវាដាក់បានច្រើនអញ្ចឹងអ្នកគ្នាបាទតែសម្រាប់ខ្ញុំខ្ញុំមកដាក់ទេព្រោះខ្ញុំដាក់រួចហើយតែខ្ញុំនឹងទៅ copy tag របស់ខ្ញុំឲ្យអ្នកនរគ្នាមើលអញ្ចឹងណា OK ហ្នឹងហើយអ្នកនរគ្នាបន្ទាប់ពីយើងចូលមកកន្លែងយើងយក tag យកអីហើយយើងចុចនៅលើនឹងដដែលមកហើយបន្ទាប់មកយើងចុចសកត់វាឲ្យជាប់ហើយ អឺភាសាខ្មែរគេដាក់ថាដាក់ចូលដែលភាសាអង់គ្លេសដាក់ paste អញ្ចឹងយើងដាក់ចូលនឹងមកនេះអ្នកនរគ្នាឃើញទេ នេះជា tag របស់ខ្ញុំខ្ញុំសរសេរខ្លួនឯងទាំងអស់ហ្នឹងហើយអ្នកនរគ្នាខ្ញុំសរសេរខ្លួនឯងហើយមានវិធីសាស្ត្រសរសេរច្រើនទៀតអ្នកនរគ្នាបាទអាចស្វែងយល់ពីវាបានតែសម្រាប់ខ្ញុំខ្ញុំសរសេរបានតែប៉ុណ្្នឹងទេខ្ញុំនឹងបញ្ចូល tag ច្រើនទៀតហើយសម្រាប់អ្នកនរគ្នាចង់បាន tag អឺរបស់ខ្ញុំក៏យកបានអ្នកនរគ្នាគ្រាន់តែ download កម្មវិធី tag មកហើយអ្នកនរគ្នាមក copy link វីដេអូរបស់ខ្ញុំនឹងទៅអ្នកនរគ្នាយកទៅ paste នៅក្នុង tag នឹងហើយ paste link នៅក្នុង tag នឹងហើយអ្នកនរគ្នានឹងឃើញ tag របស់ខ្ញុំហើយហើយអ្នកនរគ្នាអាច copy យកទៅបានតែបញ្ជាក់អ្នកនរគ្នាអាចយកបានខ្លះអត់អាចយកទាំងដុលទេទាំងដុលអាចខូច channel របស់អ្នកនរគ្នាអញ្ចឹងណាហ្នឹងហើយអ្នកនរគ្នាវីដេអូហ្នឹងមានតែប៉ុណ្្នឹងឯងការចែករំលែករបស់ខ្ញុំមានអីថ្មីទៀតខ្ញុំនឹងចែករំលែកបន្តបន្តទៀតអ្នកនរគ្នាបាទហើយវីដេអូក្រោយខ្ញុំអាចនឹងបរៀនអ្នកនរគ្នាទៅធ្វើ tag អញ្ចឹងណាសម្រាប់អ្នកដៃថ្មីទេអ្នកដៃចាស់ខ្ញុំអធិស្ឋានផងខ្ញុំខុសឆ្គងអីសូមអធិស្ឋានផងអ្នកនរគ្នាបាទហ្នឹងហើយអ្នកនរគ្នាបើវីដេអូហ្នឹងមានកន្លែងណាខុសឆ្គងអីសូមអធិស្ឋានផងបាទអរគុណច្រើនសម្រាប់ការទស្សនាការចែករំលែករបស់ខ្ញុំbye bye អរគុណច្រើន។